បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៅហើយបាទថ្ងៃនេះគឺធ្វើការបាទប្រាប់ពីរបៀបប្រើបន្តិចទៅបងប្រុសនៅខាងសៀមរាបបាទដោយសារគាត់មិនមែនជាជាងទេគ្រាន់ថាគាត់អាចដឹងភ្លើងរបស់ដុំភ្លើងគាត់បាទភ្លើងរបស់ដុំភ្លើងគាត់គឺបូកដក50វ៉ុលបូកដក50វ៉ុលចេញពីដុំភ្លើងអញ្ចឹងចេញពីត្រង់ស្ទើគាត់ជាលើជាស្រ័យចេញពីកង់ដងប្រកាសជាលើនឹងហើយពុកម៉ែបងប្អូនបាទចេញពីកង់ដងប្រកាសជាអាច55ឬក៏60បាទអញ្ចឹងគឺវាល្មមសម្រាប់ Class D នេះណាពុកម៉ែបងប្អូនបាទ Class D នេះគឺជាប្រភេទវ៉ុលខ្ពស់បាទបូកដក55វ៉ុលឡើងលើទៅប្រើកើតអញ្ចឹងគឺគាត់យកទៅក៏ត្រូវហើយបាទហើយគាត់យកទៅគឺគាត់យកជាមួយនឹងឈុត Bluetooth បាទ Bluetooth គឺចង្ដត់ចូលក្នុងនេះបាទហើយចំណែកភ្លើង5វ៉ុលគាត់អត់យកទេគឺគាត់ថាគាត់មានហើយបាទអរគុណបងប្រុសមែនតើហើយអានេះគឺតម្លៃធូរថ្លៃហើយសប្តាហ៍ថ្ងៃនេះគឺនៅមានស្តុកដូចជាមិនច្រើនទេពុកម៉ែបងប្អូនបាទដូចជាមិនដល់10គ្រឿងទេអឺហើយខ្ញុំក៏កំងថែមមួយទៀតអឺល្បាក់40វ៉ុលបាទរូបរាងដូចគ្នាអញ្ចឹងតែគេដាក់ក្នុង website គឺប្រើប្រាស់ភ្លើងបានចាប់ពី40វ៉ុលឡើងបុកដកឡើងណាមានន័យថា80វ៉ុលបាទហើយមិនមានអីច្រើនទេមានតែប្រាប់បងប្រុសត្រុសត្រុសបាទប្រាប់ត្រុសត្រុសសិនថាភ្លើងណាយើងដាក់ខាងណាភ្លើងណាយើងដាក់ខាងខាងណានេះបងប្រុសបាទនេះហើយយើងមើលខាងហ្នឹងទៅអានេះគឺ SP ហ្នឹងមានន័យថា speaker បាទ speaker ឬក៏បាសហ្នឹងបាទបាទឬក៏ទឹកបាសហ្នឹងចំណែកអាខាបូកនេះគឺភ្លើងបូកចេញពីកង់ដង់គឺផ្នែកខាងភ្លើងបូកបាទអានេះគឺផ្នែកខាងភ្លើងដកមានន័យថាអាកុលនេះនិងអាកុលនេះវា100វ៉ុលជាងពុកម៉ែបងប្អូន100វ៉ុលជាងអញ្ចឹងអាកដាលនេះគឺដាក់ម៉ាស់បាទដាក់ម៉ាស់ឬក៏ជា ND នឹងឯងឬក៏យើងអាចនិយាយបានថាពីអាកុលនេះមកអាកុលនេះខាងនេះដកខាងនេះបូក50វ៉ុលឬក៏60វ៉ុលអញ្ចឹងទៅបាទហើយពីអានេះមកអានេះខាងនេះដកខាងនេះបូក50វ៉ុលឬក៏60វ៉ុលដូចគ្នាបាទអញ្ចឹងហើយគឺបងប្រុសគាត់យល់ពីដំណើរការហើយដោយសារគាត់មានអូម៉ែតមានអីវ៉ាដែរអញ្ចឹងវាអាចអស់បាន5ទឹក6ទឹកមួយគ្រាប់អីស៊ីផុយដែរពុកម៉ែបងប្អូនបាទមួយគ្រាប់មួយគ្រាប់បាទបើអឺបើសិនជាដាក់2គ្រាប់អាចដាក់បានត្រឹម3ទឹកអីបាទ3ទឹកឬក៏4ទឹកបាទ6ទឹកក៏75ឬក៏ក100អីអាចដាក់បានបាទតែបើកលើ100ដាក់បានទេបងប្អូនដាក់បានទេអញ្ចឹងគាត់យកទៅអស់4ទឹក2គ្រាប់បាទ4ទឹក2គ្រាប់តជាខ្នែងសល់4អូមគឺវាយបានបាទវាយបានមកសបាយហើយអូយលក់អុកស្អាតណាស់ពុកម៉ែបងប្អូនមកខ្លះឌីស្រឡាញ់តែវាអុកស្អាតបាទអុកស្អាតតែបើអាចបងអាចកែដាក់ដង្ហាឡាធំចិត្តចិត្តនឹងមួយតិចទៅបាទដោយសារខ្លះឌីវាចាញ់នឹងកម្ដៅដោយសារពពួកហ្វែតអញ្ចឹងណាពុកម៉ែបងប្អូនបាទអឺពុកម៉ែបងប្អូនដឹងហើយថាហ្វែតគឺវាមិនសូវធន់នឹងកម្ដៅប្រហែលទេអញ្ចឹងយើងត្រូវការយកកម្ដៅចេញពីខ្លួនវាឲ្យបានលឿនបំផុតបាទឲ្យបានលឿនបំផុតចឹងអាដង្ហាលនេះធ្វើបើតែវាមានតែវាវិលមិនលឿនប្រហែលទេពុកម៉ែបងប្អូនបាទវាវិលយឺតយឺតដែរទេអញ្ចឹងពុកម៉ែបងប្អូនមានអាដង្ហាល speed លឿនណាដង្ហាលយើងដាក់ ampli សេរីទៅជាប់នឹង ampli ឬក៏អាចទិញថ្មីហ្នឹងពួកអាក្រាស់ក្រាស់ណាពុកម៉ែបងប្អូនមិនថា12វ៉ុលឬក៏220ទេបាទដាក់ទៅអាដង្ហាលវូវូប្រើបានយូរបាទប្រើបានយូរអញ្ចឹងវីដេអូថ្ងៃនេះគឺមិនមានអីច្រើនទេមានតែអរគុណសម្រាប់បងប្រុសបាទដែលបានជួយជាវខ្លះ D 500វ៉ាត់ចេញពីខាងខ្ញុំបាទបាទហើយអីវ៉ាន់គឺស្អែកទៅផ្ញើជូនបាទប្រហែលជាម៉ោង11ឬក៏ក្រោមនឹងតិចតួចបាទអរគុណជម្រាបលា។